តាមគេថាដល់រឿងបបាបានឃើញតល់ណែជការីក្នុងចិត្តការមានណែជមានក្លិនចំឡាយតើថាអត់មែនណាដងណែណាបុប្ផាជាឈ្មោះស្រស់ស្រីធ្វើឲ្យកំៃញាប់ញ័រចិនណាកំៃអាប់អប់ជាប់ចិត្តប្រាថ្នាមានយកសង្ខារដាច់ឲ្យមរណាដូចណានឹងស្រីសូមលន់ទូសួរអូនបុប្ផាសូមបើមេត្តាសំដងប្រណីសូមអូនអានំដល់ចិត្តកុំឲ្យគុំរូបបងខ្សែបងនៅតែស្មើចន្ទប្រងដែលស្មោះដូចបងអបដា